ដាក់ទៅចិត្តខាងនោះសិនព្រោះកន្លែងនោះវាស្រួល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 ដាក់ខាងនោះដាក់ខាងនោះសិនណែនេះដាក់ជាប់កន្លែងនោះបោះបោះដាក់រៀបនោះលឿនលឿនសិនតើបងប្អូនតើបងប្អូនរស់រានឡើងយ៉ាត់ចាញ់អ៊ីអ៊ីមកតាំងម៉ោងម៉ាម៉ោងម៉ា6 7អូអ្នកមកចាំអូខាងនោះមកមុនគេអូអត់ទេយើងជួយតអញ្ចឹងទី1មកឲ្យបានមុនថ្ងៃរះដើម្បីយើងសូត្រសូត្រតែពិតការងារយើងសំខាន់ពិបាកតែមកព្រឹកទៀតទេមែនទេនេះតែពេលប្រែហើយនឹងរៀបចំច្រកថង់ស្រួលទេបាទបាទយើងពិបាកពេលព្រឹកហ្នឹងឯងតែគ្នាយើងទៅបាន2 4 6 7សម្រាប់4 5នាក់ទៀតបងប្អូនរៀងលឿនបន្តិចសត្វអ្នកតាមឃើញតាមវីដេអូក៏ឃើញភ្លាមមកដល់មកជួយភ្លាមបដ ாய் មកជួយហាទៀតនិយាយត្រូវចាប់ចង់ចាប់ដើមបាទប៉ុនពេញបាទបើត្រីយើងខំបង្ធ្វើហើយដល់ពេលដែលយើងសបាយទៀតសំខាន់បានជុំគ្នាសបាយទៀតណែខាងនេះក៏ខាងនេះបានថ្ងៃធ្វើក៏មកហើយបើនេះទៀត4ថ្ងៃថ្ងៃណាអូខេស្មើបងដែរ ខ្ញុំអីខាងម៉េច ទៅជាក់ល្អនេះយើងខ្លះសេ2ថ្ងៃក៏ចាប់រឹងដៃខ្ញុំមានស្រោមដៃនេះជួយ share បងប្អូននេះ share ឲ្យបងប្អូនយើងបានឃើញសូត្រមកជួយព្រោះកំពុងខ្វះកម្លាំងជួយ share តិចបងប្អូនជួយ share ខ្ញុំថាអានេះមិញតែពេលទៅសម្បើនេះអត់ប្រាក់គឺឡើងទៅបាទយើងអត់លុយតែយើងបានកម្លាំងព្រោះពេលខ្លះបងខ្លះគាត់នៅរស់ស៊ីគាត់រវល់គាត់ជួយជាលុយទៅអាហ្នឹងទៅលើបងប្អូនទេយើងមានពេលក៏យើងជួយជាកម្លាំងពេលដែលយើងមានការងាររវល់មកអំបាក៏យើងជួយជាថវិកាទៅមិនថាខាងណាទេនិយាយទៅជំនួយទៅតាមលទ្ធភាពទៅបន្តិចច្រើនជាក់ល្អណាស់នេះហើយម្ទេសចេះប្រហែលជាអត់មានអត់រោមទេរោមទេលុកបន្តិចពាក់ស្រោមដៃប៉ុណ្ណឹងនឹងស្ពឹកបងប្អូនជួយ share វីដេអូនេះផងបងប្អូនហើយពួកអីទំយើងទំចាប់ដើមទេទំចាប់ដើមទេអញ្ចឹងយើងត្រូវការស្រួលធ្វើបុកហាលហើយអញ្ចឹងបងប្អូននៅកំពុងតែមើលនេះសូមជួយរំខានជួយ share តិចមកហើយស្ទើរបងប្អូនដែលមកពីថ្ងៃដែលយើងធ្វើឥឡូវគាត់មកជួយដោយសារឃើញម្សិលមិញកម្លាំងយើងតិចអញ្ចឹងបងប្អូនខ្លះក៏អត់ដឹងគាត់គិតថាគាត់ធ្វើហើយតាមពិតជាក់ស្ដែងអត់មែនទេគឺយើងត្រូវរៀបចំហាលបន្ថែមវាដាច់ស្រួលហាលតែពេលដែលវាមានអានៅគៀនកលៀតអញ្ចឹងវាអាចពងហុយអូវគ្គក្រោយនេះដល់ជាតិសាហាវមកមានម្ទេសមានអីហិលអូអាវគ្គមុនយើងពូគាត់អាំងភ្លក់ល្មមហើយវគ្គក្រោយនេះក៏គាត់បានភ្លក់ដែរតែអានេះគិតតែឆ្ងាញ់ជាងវគ្គមុនដោយសារមានប្រើម្ទេសប្រើអី មកទួយមកគួយលក់ត្រីណាប្រើហើយណាទេម៉េចអូខិតស៊ីខ្ញុំណាខ្ញុំឈប់ចេះហើយបងប្អូនកុំភ្លេច share វីដេអូនេះផងបងប្អូន share អូនៅសល់ក្រៀមអូចង់ស្រកគីឡូអត់ឯងគេងហាហ្នឹងដែរឲ្យស្រក់ដែរខំបង្ញ៉ាំអស់មកកណោអនុស្សាវរីយ៍យើងធ្វើការផងយើងថតជាវីដេអូដើម្បីធម្មតាការងារខ្លះយើងធ្វើយើងសល់រូបភាពក៏ដូចជាវីដេអូខ្លះការយើងចូលរួមជួយជួបមិត្តភក្តិថ្មីដែលយើងអត់ដែលស្គាល់គ្នាឥឡូវយើងស្គាល់គ្នាអញ្ចឹងថ្ងៃក្រោយទៅក៏យើងស្គាល់គ្នាតទៅមុខទៀតអញ្ចឹងហាត្រីក៏យើងបានបង្កើនមិត្តភាពស្គាល់គ្នាអ្នកសៀមរាបខ្លះដែលស្គាល់គ្នាជិះឃើញមុខគ្នាធ្វើពើងដល់ពេលឥឡូវឃើញញញឹមឯងថ្ងៃណាមានកម្មវិធីណាទៀតអត់ទៅជុំគ្នាហ្នឹងហើយពេលខ្លះអញ្ចឹងកម្មវិធីសប្បុរស គឺធ្វើឲ្យយើងបង្កើនមិត្តភាពឲ្យយើងចូលរួមបានច្រើនយើងស្គាល់គ្នាកាន់តែច្រើនហ្នឹងហើយថាមទៅមកជួបគូអញ្ចឹងទៅទោះបានគូក៏បានមិត្តភក្តិដែរហ្នឹងបងប្អូនណាមិនតមានគូឯងអាចមក អ៊ំរកគូដែរអឺពេលសบายរីករាយយើងត្រូវតែមានការងារយើងហត់ហើយយើងមានពេលវេលាសบายខ្លះធ្វើការហត់ដែរមែនទេពុទ្ធហ្នឹងហើយចុះគាត់ទទួលដល់ក្តីស្រឡាញ់ព្រោះយើងធ្វើចេញពីចិត្តច្រើនសាច់ល្អនេះសាច់ត្រីល្អនេះវះបែបនេះចេះយើងស្រួលហានេះវាយើងវាអត់ជាប់គ្នាពេលអត់ជាប់គ្នាទៅអត់ភ័យរួយប៉ងឯងទេតែវគ្គក្រោយនេះសិតតែវះអញ្ចឹងដោយសារយើងកំងវគ្គមួយហ្នឹងអត់វះពេលវគ្គពីរនេះយើងកំងវគ្គទី1ហ្នឹងច្រើនពេកស្ពឹកដៃណាលៀតវាទៅហ្នឹងពេលយើងនេះស្រួលប្រែណាមួយកុំឲ្យវាជាប់គ្នាអានេះតិចឡើងផុយថងហ្មងនេះថងនេះប៉ះផុយបដ ாய் វាស្រស់ទឹកលឿនខាងនោះបានអីថងនេះយើងច្រកយើងបន្ថយដៃតិចនេះបើសិនច្រកធំទៀតលើកមកបែកខ្ទេចវាផុយអានេះដូចផុយចាញ់ថងដៃមិនថងដៃនេះស្វិតជាង ម៉ែនេះបងតែពួកអានេះจะយើងដាក់កបដល់ បងប្អូនដែលបានឃើញវីដេអូនេះហើយមកជួយបន្តិចបងប្អូននៅចិត្តផ្សារហុយលេងអញ្ចឹងនៅចិត្តវត្តមេតាករណាអញ្ចឹងបងប្អូននៅចិត្តហ្នឹងមកជួយបំផ្លែតអរគុណច្រើនបងប្អូនណាចាប់តែប៉ុណ្្នឹងហើយព្រោះយើងរស់រាន់សូត្រប្រហោការងារនេះតែបាន10% 20%នេះជួយ share ផងបងប្អូនជួយ share មួយ។